company បង្កើតរួចហើយនៅឡើយតែយើងធ្វើ customize មួយចំនួនណា customize មួយចំនួនទៅតាមអ្វីដែលយើងបានរើសមកមិញណាអញ្ចឹងយើងរើសមកមិញហ្នឹងគឺវានឹង customize based ទៅលើ customize based ទៅលើ industry របស់យើងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នារើស industry ខុសពីរបស់ខ្ញុំវានឹង recommend ខុសគ្នាណាវា recommend ខុសគ្នាអញ្ចឹងណាអញ្ចឹងគឺយើងអាចដោយសារតានៅពេលដែលយើងselect industry ហ្នឹងហើយដែលវានឹង select អាកន្លែង customize ឲ្យយើងនេះ customize មានន័យថាគឺការធ្វើទៅតាមអវ័យដែលជាតាមដែលយើងចង់បានណាអញ្ចឹងមានន័យថាវានឹងធ្វើអវ័យទៅតាម industry របស់យើងដើម្បីឲ្យវា unique ទៅតាម industry របស់យើងអញ្ចឹង industry ខុសគ្នាការ customize ខុសគ្នាណាអត់បញ្ហាទេអូខេចានេះ customize ទី1 customize quickbook for your business next we will customize quickbook by turning ណាturning on feature that best meet your business need ឃើញទេអញ្ចឹងមានន័យថាវានឹងបើកនៅកន្លឹះឬក៏បើកនៅចំណុចសំខាន់សំខាន់ណាចំណុចសំខាន់សំខាន់ដែលត្រូវជាមួយនឹង industry របស់យើងបំផុតអញ្ចឹងត្រូវជាមួយ industry របស់យើងបំផុតហ្នឹងវានឹង recommend ឲ្យយើងណាអូខេ your industry and what you will use it how and when your customer pay you how you pay your bill ណាអូខេតោះ next តើវានឹង customize វានឹង recommend យើងអីខ្លះទី1នេះគឺជាការសម្រេចចិត្តរបស់យើងណា company របស់យើងថាតើយើងរកស៊ីអីយើងបំរើតែសេវាកម្មយើងលក់តែ productឬក៏ both ណាមួយណាក៏បានដែរប៉ុន្តែជាទូទៅគឺ both ទៅហេហើយបើខ្ញុំនិយាយថាមួយណាក៏បានដោយសារតែនៅពេលដែលយើង select មួយទៅឧទាហរណ៍ថាយើង select តែ service only នៅពេលដែលយើងធ្វើជាក់ស្ដែងយើងមាន product ដែរយើង set time នៅក្នុងហ្នឹងទៅយើង customize របស់យើងបានដដែលណាតែគាត់ថានេះគ្រាន់តែជាចំណុចចាប់តាមអញ្ចឹងយកល្អគឺតន្ទីតម្ដងទៅគោក្រុមហ៊ុនរស់ស៊ីតែមួយអត់រស់ទេណាអូខេ next ចានេះគឺជាអ្វីដែលយើងជ្រើសរើសម្បាញ់មិញណា industry របស់យើងយើងលក់ដូរអញ្ចឹងកាលណាតែយើង select ជាពួក profit organization វាប្រកាសជាមាន sale តាក់សេតាគឺជា VAT នឹងឯងណា VAT ដែលគេតែងតែនិយាយថា VAT VAT ហ្នឹងណាអញ្ចឹងសេតាគឺ VAT output នឹងឯងណាស្អីកុំឆ្ងល់ថាស្អីគេសេតាគឺជា VAT នឹងឯងមានន័យថាគឺជាពន្ធដែលគេឆាច់ទៅលើការលក់ដែលគេឆាច់ទៅលើតម្លៃលក់ណាអញ្ចឹងយើងប្រភេទជា industry ជាប្រភេទក្រុមហ៊ុនរស់ស៊ីវាប្រកាសជាមានលក់ដូរអញ្ចឹងកាលណាតែយើងលក់ដូរគឺយើងប្រកាសជាឆាច់វត្តពីគេហើយអាហ្នឹងខ្ញុំនិយាយអំពីក្រុមហ៊ុនដែលចុះបញ្ជីត្រឹមត្រូវណាមានន័យថាគឺជាក្រុមហ៊ុនដែលចុះបញ្ជីប៉ុន្តែបើសិនជាយើងគ្រាន់តែជា family business យើងលក់ទៅហើយយើងមិនបានចុះបញ្ជីក្រុមហ៊ុនធំមិនបានចុះបញ្ជីក្រុមហ៊ុនទេអាហ្នឹងប្រកាសជា no ហើយវាអត់ឆាច់ត
តទេណាអត់ឆាច់សេតទេសេតមានន័យថាជា VAT អញ្ចឹងបើសិនជាយើងកំណត់ថាយើងឆាច់ VAT ឬក៏អត់គឺតើតែយើងមាន VAT number ណា VAT ឬក៏គេហៅថា VATIN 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 ហ្នឹងគឺ VAT number មានន័យថាយើងបានចុះបញ្ជីណាឬក៏គេហៅថាតា ID ណានៅពេលដែលយើងចុះបញ្ជីជាមួយខាងពន្ធដារទៅគេនឹងឲ្យ ID ឲ្យយើងដែលយើងមានសិទ្ធឆែកសេលតាបានអូខេសេលតាសេលតាភាសាខ្មែរខាងយើងណាហៅថា VAT ដែលយើងឆែក10ភាគរយនឹងឯងណាសេលតាហ្នឹងអញ្ចឹងសេលតារបស់យើងសពយើងគឺហៅថា VAT ហើយ VAT របស់សពយើងគឺ10ភាគភាគរយណាអញ្ចឹងកន្លែងហ្នឹង yesបន្តែបើសិនជាយើងគ្រាន់តែគ្រប់គ្រប់ក្រងទៅលើខាងនៅផ្ទះធម្មតាដែលយើងមិនបានចុះបញ្ជីណាយើងដាក់ note ទៅក៏បានដែរបាត់អីទេណាអូខេ next កន្លែងនេះគឺជាកន្លែងដែលគេសួរយើងទៀតណាបន្តែវា recommend ថា yes បើសិនជា recommend ថា yes យ៉ាងទៅគេសួរថាយើង create estimate តើឬក៏អត់ estimateមានន័យថាគឺជានេះ some business refer estimate as quote bid or proposal អញ្ចឹង estimate នៅក្នុង Facebook មានន័យថា quote នឹងឯងយើងនិយាយទៅលើ estimate យើងថាអាយើងអត់ស្គាល់ទេណាប៉ុន្តែបើសិនជានិយាយពី quote អ្នកណាក៏ស្គាល់ដែរ bid មិនសូវជាទូលំទូលាយទេ proposal អាចទូលំទូលាយជាង bid ណាអញ្ចឹងបើនិយាយរួមគឺ quote នឹងឯងអ្នកណាក៏ស្គាល់ដែរចេញ quote នោះណាអញ្ចឹង estimate ហ្នឹងគឺ quote នឹងឯងចង់និយាយថានៅពេលដែលយើងបង្កើតក្រុមហ៊ុនរបស់យើងហ្នឹងតែយើងត្រូវការចេញ quote ឲ្យគេអត់បើសិនជាយើងត្រូវការចេញ quote ឲ្យគេអូខេយ៉ាងមកណាយើងបង្កើតជា quote នៅក្នុង system អូខេ yes នេះគឺ track customer order in QuickBook ណាUse a sale order to track customer order that you plan to fill a later date, back order or special order. ចា៎នេះគឺមានន័យថាគឺយើងប្រើ track ដើម្បីតាមមើល customer order. មានន័យថាយើង follow up ជាមួយនឹង order របស់ customer ណាអញ្ចឹងយើងគាត់តែ recommend ទេណាអញ្ចឹងមានន័យថាបើសិនជាវា recommend ឲ្យយើង yes យើងមិនបាច់ដូរទេណា yes yes រហូតទៅចង់និយាយថាយើងគាត់តែនិចនិចរហូតទៅពីព្រោះវាថានៅពេលដែលយើង select customer នៅពេលដែលយើង select industry ហ្នឹងណានៅពេលដែលយើង select industry ហ្នឹងមានន័យថា system នឹង recommend ឲ្យយើង best ណា best work for your business អញ្ចឹងមានន័យថាបើសិនជា best work សម្រាប់ business របស់យើងហើយយើងមិនបាច់បកែកមួយវាទេនិយាយថា business របស់យើងត្រូវមាននេះត្រូវមាននោះត្រូវធ្វើអញ្ចេះត្រូវធ្វើអញ្ចោះអញ្ចឹងយើងគ្រាន់តែចុច next next មកណា next អានេះដូចគ្នា using statement in your quickbook យ៉ាមកnext ទៀតមកណា using progress invoicing next មកនេះវាប្រាប់យើង use
progress invoicing in QuickBooks if you invoice your customer based on the progress of a project ណាហ្នឹងអញ្ចឹងបើសិនជាយើងកំណត់ទៅលើអីយើងអាចប្រើបានប៉ុន្តែបើបោះយើងនេះអ្វីដែលយើងអនុវត្តនេះមិនអាចប្រើក៏បានដែរណាអានេះបើយើងគឺ no ឃើញហ្នឹងវា recommend ថា no បើសិនជាក្រុមហ៊ុនសំណងណាវាប្រកាសជា recommend ថាយ៉ា progressing invoice មានន័យថា progress invoicing ហ្នឹងគឺវា based ទៅលើណា based ទៅលើស្អីដែលកំពុងតែដំណើរការមានន័យថាវាដំណើរការធ្វើបានប៉ុន្មានគឺវាចេញ invoice ទៅតាមដល់អីចឹងទៅឃើញណាដែលវានេះពូ consultant អីហ្នឹងវា major milestone in project អីចឹងទៅមានន័យថាគាត់ធ្វើបានប្រមាណគាត់ប្រើ progressing invoice ប៉ុន្តែរបស់យើងគឺជាក្រុមហ៊ុនលក់ទិញធម្មតាវា no អញ្ចឹងវា recommend អាណាដែល best សម្រាប់យើង managing bill you owe okay we yes line នេះ tracking inventory យើងអាច yes ក៏បាន no ក៏បានណាពីព្រោះមានកន្លែងបើកបោះវាទៀតបើសិនជាយើងយ៉ាស់កន្លែងនេះយើងមានន័យថាយើងបាច់ចាំនេះទេវាបើកស្រាប់ឲ្យយើងកន្លែងកន្លែងហ្នឹងចាំនិយាយថា no ក៏បាន yes ក៏បានអូខេយើងយក yes យើងនឹងបើកស្រាប់ដល់ពេលដែលយើង setting ប៉ុន្តែបើសិនជាយើងយក no យើងនឹងត្រូវបើកវាវិញឥឡូវខ្ញុំដាក់ no ឲ្យមើលមួយណា no ឲ្យមើលមួយហើយនៅពេលដែលយើងអត់បានកំណត់ខាងហ្នឹងយើងអាចទៅបើកនៅកន្លែងណាបានទៀតណាokay ta next track time in your quickbook បើសិនជាយើង track time ណា bill customer for time spent on a project មានន័យថាបើសិនជាយើងជាក្រុមហ៊ុនដែលផ្ដល់នៅកម្លាំងពលកម្មឬក៏ផ្ដល់នៅសេវាកម្មអញ្ចឹងយើងប្រើពេលអស់ប្រមាណម៉ោងទៅលើ consultant អីអញ្ចឹងបើសិនជាគេគិតតាមម៉ោងណាយើងឆាច់ទៅតាមម៉ោងរបស់យើងអញ្ចឹងទៅ okayម៉ោងយើងឆាច់មែន next line នេះ recommend no ណា using account in quickbook what is chart of account import why is the chart account important ណា chart account គឺត្រូវតែសំខាន់អញ្ចឹងគឺធម្មតាទេគឺត្រូវតែមាន chart account ណាវាអត់មានជម្រើសទេ nextokay beginning of the year កន្លែងនេះគឺជាកន្លែងដែលយើង track ព័ត៌មានមានន័យថាគឺយើងអាចតាមដានព័ត៌មាន financial របស់យើងគឺយើងរើសមក beginning of the fiscal year ចាប់តាំងពីថ្ងៃ1ខែ1ណាឬក៏ជម្រើសទី2របស់យើង using today date or the first day of the quarter or the month ណាអញ្ចឹងកន្លែងនេះគឺយើងអាច selectដែលបានឃើញបើតែបើសិនជាយើងយកល្អយកនេះទេមានន័យថាតើបីជាយើងទៅបង្កើតក្រុមហ៊ុនថ្ងៃហ្នឹងក៏ដោយទៅបង្កើតអា QuickBook ថ្ងៃហ្នឹងក៏ដោយប៉ុន្តែការដែលយើងអាចតាមយកព័ត៌មានហេតុរ៉ាញ់វត្ថុរបស់យើងគឺយើងគិតពីថ្ងៃមួយមកពីព្រោះវាទលំទលាជាងណាអញ្ចឹងអ្វីដែលទលំទលាជាងគឺយើងយកតាមហ្នឹងមក nextokay នេះគឺជា chart account ណាយើងមើល recommended account សម្រាប់ business របស់យើងអញ្ចឹងបើសិនជាក្នុងករណីដែល
អ្នកទាំងអស់គ្នារើស industry ផ្សេងវាប្រកាសជា list វាប្រកាសជា tag ផ្សេងហើយណាវា tag ផ្សេងគ្នាហើយប៉ុន្តែមិនសំខាន់ទេយើងអាច tag time ក៏បានអូខេយើងអាច tag time យើងអាចដោះវាចេញណាដោះចេញតាមអ្វីដែលយើងចង់បានដោះចេញអូខេប៉ុន្តែយកល្អមិនបាច់ទុកច្រើនពេកទេណាដោយសារតែវាអត់ត្រូវទៅតាមអ្វីដែលយើងចង់បានទេអញ្ចឹងយើងនៅតែ customize វាដដែលទេណាយើងនៅតែធ្វើថ្មីដដែលទេរឿង chart account ឬអីហ្នឹងអញ្ចឹងបើសិនជាទុកអាហ្នឹងច្រើនពេកពិបាកពេលយើងធ្វើវិញទេព្រោះយើងត្រូវលុបវាចោលឬក៏ត្រូវ edit វាដដែលណាមានន័យថាយើងគង់តែបង្កើតថ្មីដដែលទេហេយើងគង់តែបង្កើតថ្មីដដែលទេពីព្រោះវាឲ្យហ្នឹងក៏វាអត់គ្រប់ណាវាឲ្យក៏វាអត់គ្រប់ហើយឈ្មោះរបស់វាក៏មិនត្រូវតាមអ្វីដែលយើងចង់បានដែរយល់ទេអត់ត្រូវតាមអ្វីដែលយើងចង់បានដែរយើងចង់ដកចោលទាំងអស់ក៏បានដែរណាចង់ដកចោលទាំងអស់ក៏បានដែរពីព្រោះយើងត្រូវការបង្កើតថ្មីទាំងអស់ទេអូខេឬក៏យើងទុកខ្លះទៅមើលទៅតាមឈ្មោះរបស់វាទៅណាតាមនេះគឺជាប្រភេទណា income អញ្ចឹង income យើងចង់ទុកអីខ្លះអញ្ចឹង income របស់វាមាន3ដែលវាមាននៅក្នុងហ្នឹងវាមាន income មកពី labor វាមាន income មកពី part sale វាមាន income មកពី sale ណាអញ្ចឹងមាន3កាប់ income តែមួយទេឲ្យតែប្រភេទវាត្រូវគ្នាតែមួយណាអញ្ចឹងអាឈ្មោះនេះយើងអាចបង្កើតថ្មីយើងអាចដូរបានតាមចិត្តបើសិនជាយើងទុកច្រើនពេកតាមអ្វីដែលវា recommend វាមិនមែនជាស្អីទេប៉ុន្តែគាត់ថានៅពេលដែលយើងបង្កើតថ្មីទៅវារៀងយឺតជាងដែលយើងបង្កើតថ្មីខ្លួនឯងណាតែប៉ុណ្្នឹងទេយើងចង់ទុកអាណាក៏បានដែរយើងចង់ចោលអាណាក៏បានដែរអញ្ចឹងកន្លែងនេះបើសិនជាខ្ញុំចង់យកអានេះមួយទៀតណាចង់យកអានេះមួយទៀតយើងសិលេចមកអូខេអញ្ចឹងអត់ជាបញ្ហាចោលទេណាកន្លែងហ្នឹងអត់បញ្ហាចោលទេទុកវាទាំងអស់ដែលវាសិលេចឲ្យយើងទៅឬក៏ដកវាចេញខ្លះទៅថែមអាណាខ្លះទៀតទៅណាអាហ្នឹងគ្រាន់តែខ្ញុំចង់ប្រាប់ថាយើងអាចធ្វើបានកន្លែងនេះអូខេ next ចប់ណា next យើងគួរទៅ set up ទៅគឺរួចរាល់អូខេការពិត company file របស់យើងបង្កើតបានតាំងពីយើង save password save file នោះណាកើត password ហើយ save file នោះគឺយើងបង្កើតបានហើយប៉ុន្តែយើងអត់ទាន់បាន customize ហើយយើងគួរទៅ set up ចុងក្រោយណា